ចត្រីកំសត់ដល់ជើង4តស៊ូធ្វើគ្រប់យ៉ាងដើម្បីចិញ្ចឹមកូននិងស្វាមីມັນឲ្យលំបាកគ្រប់គ្នាសសើចាស្ត្រីម្នាក់រស់នៅក្នុងភូមិសិទ្ធីក្រុងរិសៅចាខាតសាងតុងប្រតិជនបានធ្វើឲ្យមហាជនដែលជាអ្នកប្រើប្រាស់បណ្ដាញអ៊ីនធឺណិតមានការចាប់អារម្មណ៍កោតសរសើរនឹងក្តីអាណិតអាសូរចំពោះអ្នកស្រី បន្ទាប់ពីរូបភាពជាច្រានសัญลักษณ์ព្រមទាំងវីដេអូត្រូវបានគេចែកចាយពីពេញបណ្ដាញសង្គមបង្ហាញពីការលំបាកការតស៊ូដែលត្រូវប្រើរទាំងដៃទាំងជើងសម្រាប់ដើរព្រោះតែពីការពីកំណត់ទោះបីជាបែបនេះក្តីអ្នកស្រីនៅតែមានគុណិតវិជ្ជានិងសទ្ធិនិយមជានិចដើម្បីប្រឈមមុខនឹងអ្វីៗគ្រប់យ៉ាងនៅក្នុងជីវិតអរិយពើជាង30ឆ្នាំមកនេះ អ្នកស្រីរស់នៅជាមួយនឹងស្នាមញញឹមជារៀងរាល់ថ្ងៃចម្ពោះខ្លួនឯងហើយគាត់ត្រូវបានគេហៅថាម្ដាយដែលពោពេញទៅដោយការលើកទឹកចិត្តអ្នកស្រីមានឈ្មោះដុងមីងជីងនៅឆ្នាំនេះគាត់មានអាយុ35ឆ្នាំហើយចានឹងបានរៀបការជាមួយនឹងលោកហ្វេងស៊ីងយូ ការពីគាត់មានអាយុ22ឆ្នាំហើយបង្កើតបានកូនស្រីដ៏ស្រស់ស្អាតពីណាក់មានអវយវៈគ្រប់លក្ខណៈចាប់ថ្ងៃដងមិញយញនៅផ្ទះឈ្មោះស្វាមីនិងកូនកូននៅក្នុងផ្ទះគាត់អាចធ្វើកិច្ចការបានជាច្រើនដូចជាធ្វើមហូបលាងចានសម្អាតផ្ទះបោកសម្លៀកបំពាក់ធ្វើឲ្យផ្ទះមានសណ្ដាប់ធ្នាប់រៀបរយឯប្តីនិងកូនស្រីតាមតៃសាសាគាត់ចេញនិតថាមិនចេះនៅស្ងៀម អ្នកស្រីដងបាននិយាយថានៅពេលខ្ញុំនៅក្មេងខ្ញុំមិនអាចក្រោកឈរបានទេហើយអាចត្រឹមតែលូនវាដោយប្រើដៃជួយរហូតដូចសត្វជើង4នៅពេលគាត់មានអាយុល្មមចូលរៀនឪពុកម្តាយបានបញ្ជូនគាត់ទៅសាលារៀនដែររហូតដល់ថ្នាក់ទី4ក្រោយមកដោយសារតែគ្រូសាស្ត្រគ្មានលទ្ធភាពឲ្យគាត់ទៅរៀនបន្តទៀតគាត់ក៏បោះបង់ចោលការសិក្សា អ្នកត្រីគឺជាកូនទី2នៅក្នុងគ្រួសារក្នុងចំណោមបងប្អូន3នាក់ដោយចាំមានបងស្រីនឹងប្អូនប្រុសម្នាក់អ្នកស្រីបាននិយាយថាឪពុកម្ដាយខ្ញុំឲ្យខ្ញុំទៅសាលារៀនបាន២បីឆ្នាំសម្រាប់ខ្ញុំនេះគឺជាពរជ័យដ៏អស្ចារ្យធំបំផុតជាមួយនឹងចំណិតដឹងផ្នែកទី4ខ្ញុំកិត្តថាវាគ្រប់គ្រាន់ហើយ ដសាតែគ្រូសាមានជីវភាពឡំបាក់អីឡេនីខ្ញុំគ្រាន់តែចង់មើលតែឯងគ្រូសានឹងកូនកូនខ្ញុំឲ្យបានល្អបំណងធ្វើបបតាអ្នកស្រីដងពីការរៀបកាយកដហើយគាត់ពិតជាចាពេញចិត្តនិងដឹងគុណខ្លាំងណាស់សម្រាប់ជីវិតនេះពេលបច្ចុប្បន្នគាត់មិនដែលត្អូញត្អែអំពីជីវិតនឹងវាសនាដែលសាហាត់ផលរៀបកាយនេះទេ នៅក្នុងក្រសាយភ្នែករបស់គាត់អវយវ័យគ្រប់យ៉ាងនៅក្នុងជីវិតគឺស្រះស្អាតហើយមិនមានអារម្មណ៍ថាមានបញ្ហារាងកាយទេហើយគាត់ក៏មានអារម្មណ៍ចាមិនមានអារម្មណ៍លំបាកក្នុងជីវិតដែរគាត់តែងតែញញឹមសម្រាប់អវយវ័យគ្រប់យ៉ាងនៅក្នុងផ្លូវជីវិតដងមីងបានបន្តថែមទៀតថាខ្ញុំអាចធ្វើកាងារបានច្រើនបើទុបីជាប្រាដៃសម្រាប់ដើរ ឬវាក៏ពិតមែនខ្ញុំមានអារម្មណ៍ថាវាល្អដែលខ្ញុំអាចធ្វើបានខ្ញុំមានកម្លាំងអាចធ្វើរឿងទាំងនេះបានច្រើនជាងអ្នកពិការស្រាលជាងខ្ញុំមួយចំនួនទៀតទោះបីខ្ញុំមិនល្អដូចមនុស្សធម្មតាដែលអាចដើរបាននិងលូតបានក៏ពិតមែនតែខ្ញុំគិតថាមិនអីទេរឿងដែលខ្ញុំចារឿងដែលសំខាន់គឺអាចធ្វើកិច្ចការផ្ទះបានហើយខ្ញុំពិតជាពេញចិត្តណាស់ អ្នកស្រីតាញតែរីជរាយហើយមិនដែលប្រៀបធៀបខ្លួនឯងទៅនឹងជីវិតអ្នកតន្ត្រីនោះទេចា៎តែជាហេតុនាំឲ្យបេះដូងគាត់តាញតែមានពន្លឺក្នុងក្តីសង្ឃឹមជានិច្ចព្រោះមិនបាក់ទឹកចិត្តគាត់បានបន្តថាខ្ញុំបានថតវីដេអូ kleik klei បង្ហាញពីសកម្មភាពជីវិតប្រចាំថ្ងៃរបស់ខ្ញុំបង្ហោះលើអ៊ីនធឺណិតឲ្យទទួលបានការគ្រប់គ្រងយ៉ាងច្រើនពីមហាជនត្រឹមរយៈពេលជាង2ខែបន្ត ខ្ញុំទទួលបានអ្នកគាំទ្រចំនួន130000អ្នកពិតជាច្រើនណាស់សម្រាប់ខ្ញុំប្តីរបស់អ្នកស្រីគឺលោកវេងស៊ីយូចានៅឆ្នាំនេះលោកមានអាយុ57ឆ្នាំហើយជាធម្មតាគាត់ធ្វើការងារនៅក្នុងភូមិដោយជាជួយប្រជាជនសាងសង់ផ្ទះជាដើមគាត់ក៏បានតាមដំណាំលើដីជាង2ហិកតាផងដែរទូបីវេងស៊ីយូ ចាស់ជាងប្រពន្ធបន្តិចក៏ពិតមែនប៉ុន្តែគាត់ស្មោះត្រង់ណាស់ហើយរួននៅយ៉ាងមានក្តីសុខប្តីគាត់ធ្វើការក្រៅម៉ោងដើម្បីរកប្រាក់បន្តែមឲ្យដងនៅមើលថែកូនចាស់ទាំងពីរអ្នកនៅផ្ទះធ្វើម្ហូបនិងកិច្ចការផ្ទះជាច្រើនទៀតចាស់ទោះបីជីវិតមានលក្ខណៈសាមញ្ញក៏ដោយក៏គ្រូសាស្ត្រតូចមួយនេះមានសេចក្តីរីករាយនិងសុភមង្គលដែរកូនស្រីច្បងរបស់អ្នកស្រីមានឈ្មោះ វ៉េងភិនហ៊ីចានឆ្នាំនេះមានអាយុ12ឆ្នាំឯកូនត្រីបើរបស់គាត់មានឈ្មោះវ៉េងភិនស៊ុនចានណៃឆ្នាំនេះមានអាយុ8ឆ្នាំក្នុងគ្រួសារភ្នែកស្វាមីដុងយីងគឺជាភរិយាមានចំណេះដឹងនិងអាចមើលថែគ្រួសារបានយ៉ាងល្អពូកាយធ្វើកិច្ចការផ្ទះឲ្យស្រឡាញ់គ្រួសារក្នុងគ្រួសារភ្នែកកូនកូនដុងយីងគឺជាមដាយដែលស្មោះស្អាតផ្ដាល់កំពុងកាត់ គូអាចស្រឡាញ់នឹងគូឲ្យគ្រប់ជាទីបំផុតកូនពួកគាត់ចាប់ដើមធំធំហើយពួកគាត់មិនព្រួយបារម្ភថាកូនខ្លាចជាមនុស្សមិនល្អនៅក្នុងសង្គមឡើយក្រមការមើលថែរបស់គាត់ដែលជាម្ដាយម្នាក់ពុពេញទៅដោយការលើកទឹកចិត្តតស៊ូជំនះព្រោះអ្នកស្រីដងបាននិយាយថាខ្ញុំបានផ្លាស់ប្ដូរខ្លួនឯងនិងធ្វើឲ្យកូនៗរបស់ខ្ញុំ ຮູ້នៅបានប្រសាទតាមរយៈការខិតខំរបស់ខ្ញុំនិងស្វាមីក្នុងនោះដែរខ្ញុំបានថតវីដេអូខ្លីៗនៃជីវិតដើម្បីបង្ហាញពីអិរិយាបទចាឝវិជំនីសតិដ្ឋនិយមនិងឆ្លុះទរកជីវិតយ៉ាងល្អប្រសើរតែមិនមែនដើម្បីទទួលបានការអាណិតអាសូរពីមហាជនទេ